លើកឡើងរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបានប្រកាសថាទំនាក់ទំនងផ្នែកសេដ្ឋកិច្ចពាណិជ្ជកម្មរវាងអាមេរិកនិងកម្ពុជាគឺជាមូលដ្ឋានគ្រឹះជំរុញឲ្យមានកិច្ចសហប្រតិបត្តិការល្អក្នុងវិស័យដទៃទៀតសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានថ្លែងឲ្យដឹងតាមបណ្ដាញ Facebook របស់សម្ដេចថាឆ្លងកាត់តាមរយៈស្ថានភាពសេដ្ឋកិច្ចដែលបានកើតមានកាលពីពេលកន្លងទៅរហូតមកដល់សប្តាហ៍នេះទំនាក់ទំនងផ្នែកសេដ្ឋកិច្ចពាណិជ្ជកម្មរវាងកម្ពុជានិងអាមេរិកគឺជាមូលដ្ឋានគ្រឹះជួយជំរុញឲ្យមានកិច្ចសហប្រតិបត្តិការល្អក្នុងវិស័យផ្សេងៗទៀតដែលនឹងជួយពង្រឹងសហប្រតិបត្តិការរវាងប្រទេសទាំងពីរឲ្យប្រសើរឡើងបើយោងតាម account Facebook របស់សម្ដេចដែលបានចេញផ្សាយនៅព្រឹកនេះបានដឹងថាកាលពីថ្ងៃទី28ខែមករាឆ្នាំ2016នៅវិមានរាជរដ្ឋាភិបាលគឺវិមានសន្តិភាពសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីបានអនុញ្ញាតឲ្យលោក William Head ដែលជាអគ្គរដ្ឋទូតថ្មីសហរដ្ឋអាមេរិកបានចូលជួបសម្ដេចការគូសំនិងពិភាក្សាការងារនៅក្នុងជំនួបនោះឯកអគ្គរដ្ឋទូតអាមេរិកបានជម្រាបជូនសម្ដេចតេជោអំពីការរីកចម្រើនរបស់កម្ពុជាដែលលោកបានឃើញផ្ទាល់ចាប់ពីទសវត្សឆ្នាំ90ដែលពេលនោះរូបលោកផ្ទាល់បានបម្រើការងារជាមន្ត្រីទទួលបន្ទុកសេដ្ឋកិច្ចនៅក្នុងស្ថានទូតអាមេរិកប្រចាំកម្ពុជាក្នុងរយៈពេល15ឆ្នាំកន្លងមកនេះលោកវិលៀមបានសង្កេតឃើញកម្ពុជារីកចម្រើនយ៉ាងខ្លាំងហើយលោកក៏បានវាយតម្លៃខ្ពស់ចំពោះការរីកចម្រើនលើវិស័យសេដ្ឋកិច្ចអប់រំការកាត់បន្ថយភាពក្រីក្រនិងជាពិសេសការរីកចម្រើននៃជីវភាពរបស់ប្រជាជនកម្ពុជានៅក្នុងបេសកកម្មការទូតរបស់លោកវិលៀមគឺលោកបានខិតខំពង្រឹងនៃចំណងមិត្តភាពនិងសហប្រតិបត្តិការរវាងប្រទេសទាំងពីរឲ្យកាន់តែជិតស្និទ្ធថែមទៀតជាពិសេសគឺជំរុញឲ្យចេញជាលទ្ធផលផ្លែផ្កាតាមរយៈជំនួបកាលពីពេលថ្មីៗនេះរវាងសម្ដេចតេជោហ៊ុនសែននិងលោកជន់ខេរីរដ្ឋមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិកក្នុងការជំរុញកិច្ចសហប្រតិបត្តិការផ្នែកសេដ្ឋកិច្ចវិនិយោគពាណិជ្ជកម្មនិងការផ្លាស់ប្តូរព័ត៌មានពាក់ព័ន្ធទៅនឹងការប្រយុទ្ធប្រឆាំងអំពើភេរវកម្មទាំងក្នុងកម្រិតតំបន់និងពិភពលោកលោកអាយកៈរដ្ឋទូតអាមេរិកក៏បានជម្រាបជូនសម្ដេចតេជោអំពីជំនួយរបស់សហរដ្ឋអាមេរិកជួយដល់កម្ពុជាដែលពាក់ព័ន្ធទៅនឹងការបណ្ដុះបណ្ដាលធនធានមនុស្សនិងការផ្ដល់នៅសម្ភារៈបរិក្ខារសម្រាប់ទប់ស្កាត់គ្រោះមហន្តរាយជាដើមដែលអាមេរិកធ្លាប់ជួយដល់កម្ពុជាសម្ដេចតេជោនាយករដ្ឋមន្ត្រីក៏បានសម្ដែងនៅការស្វាគមន៍និងអបអរសាទរចំពោះលោកវិលៀមដែលត្រូវបានតែងតាំងជាឯកអគ្គរដ្ឋទូតអាមេរិកប្រចាំកម្ពុជានិងបានថ្លែងអំណរគុណជូនលោកក្នុងការពង្រឹងនិងយកចិត្តទុកដាក់ក្នុងការអនុវត្តការងារសំខាន់ៗរួមទាំងការជំរុញកិច្ចសហការវិនិយោគពាណិជ្ជកម្មរវាងប្រទេសទាំងពីរនិងវិធានការទប់ស្កាត់អំពើភេរវកម្មគ្រប់ប្រភេទនៅក្នុងប្រទេសក្នុងតំបន់និងក្នុងពិភពលោក